ៀបសួរខ្ញុំជួបបានមនីនីរៀននៅថ្នាក់ទី 8A បបាក់ស្រែបាត់ចំណេះនៅបបាក់ដែលមានចំណងជើងថានារីក្នុងសបត្តិបងគឺជាអ្នកណាពីតយពុនមើលមិនសងអោយអារម្មណ៍ខ្ញុំប្រាយជឿដែរទេរួមគ្នាជាមិត្តសំដីបងស្រស្រលតែសង្កត់ធំលើចិត្តទួងពាក្យប៉ុន្តែចង់បែងដងខំចិញ្ចឹមចិញ្ចឹមឆ្លឡាញ់ក្នុងមួយជីវិតបងដើមបីបងលៀងបងក្រុមយ៉ាងតែទង្វើល្អល្អបងបៃរុញទៅម្ខាងបងអះអាងមិនអាចលីលំនឹងអារម្មណ៍ស្នេហ៍នារីក្នុងសុបិនបងគេជាអ្នកណាប្រាប់បានទេហើយដូចໄວស្នេហ៍គេខ្ញុំចង់រៀនតាមចង់ធ្វើជាគេអជំនួសគេបានអន់ពេលខ្លាំងក៏ដឹងខ្លួនថាមិនអោយទៅរួចតែមិនព្រមឈប់ប្រឹងទោះតែហន់ពេលនេះជឿចាប់បានសម្រេចហើយតាមមុខមនុស្សល្ងងបាទចាណាអង្កតាឡាចាអានេះដាក់ណែចា